សម្រាប់យន្តហោះច្បាំង Sukhoi Su-35 របស់ប្រទេសរុស្ស៊ីនិង F-15EX របស់អាមេរិកគឺជាយន្តហោះច្បាំងដ៏មានឥទ្ធិពលបំផុតទាំងពីរប្រភេទនៅក្នុងអាកាសចរយោធាយន្តហោះទាំងពីរប្រភេទនេះមានសមត្ថភាពភ្ជាប់គោលដៅលើដីនិងអាកាសប្រកបដោយប្រសិទ្ធភាពហើយបានឆ្លងកាត់ការកែលម្អយ៉ាងទូលំទូលាយក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះហើយពួកគេទាំងពីរក៏មានជាមួយនឹងបច្ចេកវិទ្យាទំនើបជាមួយនឹងរ៉ាដានិងឧបករណ៍ទំនាក់ទំនងនិងការទម្លាក់គ្រាប់បែកចំណែកមិញយន្តហោះទាំងពីរប្រភេទនេះត្រូវបានគេចាត់ទុកថាជាអ្នកប្រយុទ្ធដ៏កំពូលនៅក្នុងប្រទេសរៀងៗខ្លួនខណៈដែលកងទ័ពអាកាសរុស្ស៊ីបានចាត់ទុក Sukhoi Su-35 ជាយន្តហោះចម្បាំងចំនួនទី4ខណៈដែល F-15EX Eagle 2របស់អាមេរិកត្រូវបានធ្វើទំនើបកម្មខ្ពស់បំផុតដើម្បីបំពេញបេសកកម្មឧត្តមភាពដែនអាកាសនិងផ្ដល់ប្រសិទ្ធភាពទៅលើការវាយប្រហារលើដីដើម្បីបំផ្លិចបំផ្លាញទីអាគាររបស់សត្រូវដូច្នេះយ៉ាងណាមិញនៅក្នុងវីដេអូនេះយើងនឹងប្រៀបធៀបអំពីសមត្ថភាពបច្ចេកវិទ្យារវាងយន្តហោះសហរដ្ឋអាមេរិក F-15EX Eagle 2និង Sukhoi Su-35 របស់រុស្ស៊ីថាតើយន្តហោះទាំងពីរប្រភេទនេះមួយណានឹងឈ្នះប្រសិនបើពួកវាត្រូវបានយកមកក្នុងការប្រគល់ប្រជែងគ្នាសម្រាប់ចម្លើយគឺយើងមិនអាចឆ្លើយបានត្រង់ត្រង់នោះទេចំពោះសំណួរមួយនេះទោះជាយ៉ាងណាក៏ដោយដោយសារតែយន្តហោះទាំងពីរនេះគឺមានសមត្ថភាពប្រហាក់ប្រហែលគ្នាហើយវានឹងឈានទៅដល់ការប្រើប្រាស់ជាមួយនឹងបច្ចេកវិទ្យាប្រកបដោយប្រសិទ្ធភាពក្នុងស្ថានភាពជាក់ស្ដែងការជ្រើសរើសរបស់អ្នកបើកយន្តហោះផ្អែកទៅលើបទពិសោធន៍របស់ពួកគេរបៀបដែលពួកគេបានប្រើប្រាស់យន្តហោះរៀងៗខ្លួនតាមការពេញចិត្តរបស់ពួកគេហើយការយល់ដឹងអំពីស្ថានភាពទូទៅនិងជាកត្តាសម្រេចចិត្តថាតើយន្តហោះចម្បាំងទាំងពីរប្រភេទនេះមួយណាជាអ្នកឈ្នះយើងនិយាយអំពីយន្តហោះចម្បាំង Sukhoi Su-35 របស់ប្រទេសរុស្ស៊ីមុនយន្តហោះនេះប្រតិបត្តិការដោយភីឡុតមួយនាក់វាមានប្រវែងសរុបចំនួន 21.9 ម៉ែត្រប្រវែងស្លាបរបស់វាគឺ 15.3 ម៉ែត្រហើយវាមានកម្ពស់ 5.9 ម៉ែត្រទម្ងន់ទទេចំនួន 19,000 គីឡូក្រាមទម្ងន់សរុបចំនួន 25,300 គីឡូក្រាមជាមួយនឹងឥន្ធនៈខាងក្នុង 50% ទម្ងន់ហោះឡើងអតិប្រមាអាចផ្ទុកបាន 34,500 គីឡូក្រាមហើយអាចផ្ទុកជាមួយនឹងចំណុះប្រេងចំនួន 11,500 គីឡូក្រាមសម្រាប់សមត្ថភាពរបស់ Sukhoi Su-35 សម្រាប់ការប្រយុទ្ធនៅលើអាកាសដែលមានរយៈចម្ងាយជិតជាមួយនឹងយន្តហោះចម្បាំងដទៃទៀតជនហោះដែលបានចូលរួមនៅក្នុងការប្រយុទ្ធនិងធ្វើសមយុទ្ធជាមូលដ្ឋានដើម្បីវាប្រហារឬគេចអំពីការប្រកួតប្រជែងរបស់គូប្រកួតវាមានភាពខុសប្លែកពីសង្គ្រាមនៅលើអាកាសដែលរួមមានការរៀបចំផែនការយុទ្ធសាស្ត្រដើម្បីធ្វើបេសកកម្មជាលក្ខSukhoi Su-35 វាបានបំពាក់ជាមួយនឹង Radar Scan Electronic Agam IBCE វាមានប្រព័ន្ធស្វែងរកនឹងតាមដាន Infrared OLS-35 ប្រព័ន្ធប្រឆាំង Electronic L175M Kibini M បើនិយាយអំពីល្បឿនវិញ Sukhoi Su-35 អាចហោះក្នុងល្បឿនអតិបរមាប្រមាណ 2,400 គីឡូម៉ែត្រនៅក្នុង1ម៉ោងឬល្បឿនអតិបរមាលឿនជាងសំឡេង 2.25 សម្រាប់គ្រឿងសភាវុធវិញវាបានបំពាក់ជាមួយនឹងកាំភ្លើងមួយនៅផ្ទៃខាងក្នុង 30mm Grigazer Supino GSA-30Auto Cannon ដែលមាន150ជុំអាចមានសមត្ថភាពជាមួយនឹងការផ្ទុកជាមួយនឹងកាំជ្រួចមីស៊ីលបាញ់ពីអាកាសទៅអាកាសមីស៊ីលបាញ់ពីអាកាសទៅដីមីស៊ីលប្រឆាំងនាវានិងគ្រាប់បែកជាច្រើនប្រភេទដល់ហើយបើយើងនិយាយអំពីយន្តហោះចម្បាំង F-15EX Eagle 2របស់សហរដ្ឋអាមេរិកវិញម្ដងវាគឺជាយន្តហោះចម្បាំងទំនើបជាមួយនឹងការធ្វើទំនើបកម្មបច្ចេកវិទ្យាចុងក្រោយបង្អស់ដែលត្រូវបានអនុវត្តនឹងការបញ្ជាទិញអំពីសម្ព័ន្ធមិត្តជាច្រើនជាពិសេសប្រទេសអ៊ីស្រាអែលនិងប្រទេសមួយចំនួនផ្សេងទៀតដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធជាមួយនឹងសហរដ្ឋអាមេរិក
F-15EX equal to អាចដំណើរការដោយប្រើជាមួយនឹង pilot មួយនាក់ឬពីរនាក់សម្រាប់អ្នកបើកបរនិងមន្ត្រីប្រព័ន្ធអាវុធវាមានប្រវែង 19.4 ម៉ែត្រប្រវែងស្លាបរបស់វាគឺមាន 13 ម៉ែត្រនិងកម្ពស់ប្រមាណ 5.64 ម៉ែត្រ F-15EX មានទម្ងន់ទទេប្រមាណ 15,594 គីឡូក្រាមទម្ងន់ហោះឡើងអតិបរមាប្រមាណ 36,741 គីឡូក្រាមល្បឿនអតិបរមាប្រមាណ 2,655 គីឡូម៉ែត្រនៅក្នុង1ម៉ោងសម្រាប់រយៈកម្ពស់ខ្ពស់និងប្រមាណ 1,482 គីឡូម៉ែត្រនៅក្នុង1ម៉ោងសម្រាប់ហោះនៅរយៈកម្ពស់ទាបយន្តហោះចំបាំងទំនើប F-15EX Eagle 2របស់អាមេរិកវាបានភ្ជាប់មកជាមួយនឹង Radar Raytheon ANAPG 82V1 ASIA មានបំពាក់ជាមួយនឹងគ្រាប់គោលដៅ Martin Marita AN ដែលវាគឺជាប្រព័ន្ធរករកនិងគោលដៅរួមបញ្ចូលគ្នាសម្រាប់ប្រើប្រាស់លើយន្តហោះចំបាំងទំនើបរបស់អាមេរិកវាបានបំពាក់ជាមួយនឹងឧបករណ៍ប្រឆាំងអេឡិចត្រូនិក ECM ដែលគឺជាឧបករណ៍ត្រូវបានរចនាឡើងដើម្បីបញ្ឆោតឬបញ្ជា Radar Sonar ឬប្រព័ន្ធរារោគផ្សេងទៀតដូចជាinfrared និង laser វាអាចប្រើបានទាំងការវិលុកនិងការការពារនិងដើម្បីបញ្ជានៅគោលដៅរបស់សត្រូវ F-15EX Eagle 2របស់អាមេរិកបានភ្ជាប់មកជាមួយនឹងកាំភ្លើងយន្ត 20mm M61A1 Vulcan 6 Barrett Gatling Cannon ដែលមានចំនួន500ជុំ F-15EX មានចំណុចរឹងបង្គោលស្លាបចំនួន4ដែលមានទូដាក់គ្រាប់បែក CSTF ជាមួយនឹងចំណុចរឹងចំនួន23ដែលមានចំណុចអាចផ្ទុកបានចំនួន 13,400 គីឡូក្រាមនៃឥន្ធនៈខាងក្រៅនិងអាវុធយុទ្ធភណ្ឌអាចផ្ទុកកាំជ្រួចបាញ់ពីអាកាសទៅអាកាសចំនួន12គ្រាប់ដែលមានដូចជាកាំជ្រួច AIM 9X Sidewinder AIM 120 MRAM កាំជ្រួចបាញ់ពីអាកាសទៅដី AGM 158 Jams AGM 88 Ham AGM 183 AOW អាចបំពាក់ជាមួយនឹងក្របបែក GBU 31ឬ GBU 38 JDAM ក្របបែកអង្កត់ផ្ចិតតូច GBU 39បើយើងនិយាយអំពីការប្រយុទ្ធគ្នាដែលមានបន្ទុកនិងសម្ពាធខ្លាំង Sukhoi Su-35 និង F-15EX មានសមត្ថភាពខ្ពស់និងមានឧបករណ៍ប្រយុទ្ធទំនើបចាប់តាំងពីកាំភ្លើងរហូតដល់កាំជ្រួចគ្រាប់បែកនិងគ្រាប់រ៉ុកកែតយន្តហោះទាំងពីរនេះគឺជាឃ្លាំងនៃអាវុធទំនើបខាងបច្ចេកវិទ្យា Su-35 មានបំពាក់ជាមួយនឹងកាំជ្រួច K-77M ដែលដឹកនាំដោយរ៉ាដារយៈចម្ងាយឆ្ងាយមានសមត្ថភាពបាញ់បានរយៈចម្ងាយ125ម៉ៃដែលស្មើទៅនឹងប្រមាណ200គីឡូម៉ែត្រ Sukhoi Su-35 ក៏អាចបាញ់បង្ហោះកាំជ្រួចR-37M ផងដែរដែលវាត្រូវបានរចនាឡើងជាពិសេសដើម្បីប្រតិបត្តិការក្នុងរយៈចម្ងាយរហូតទៅ250ម៉ៃលឬក៏400គីឡូម៉ែត្រនិងតម្រង់គោលដៅទៅលើយន្តហោះប្រភេទធន់ធំដែលมันអាចបត់បែនបានលឿនដល់ឡែកយន្តហោះចម្បាំង F-15EX ចុងក្រោយនេះបានប្រើប្រាស់ជាមួយនឹងកាំជ្រួច AIM-120D ដែលដឹកនាំដោយរ៉ាដាបាញ់ពីអាកាសទៅអាកាសដែលមានរយៈចម្ងាយ100ម៉ៃលឬក៏160គីឡូម៉ែត្រកាំជ្រួចដែលប្រើទៅលើយន្តហោះទាំងពីរនេះមានថ្នាក់ដូចគ្នាយន្តហោះ F-15EX មានសមត្ថភាពផ្ទុកអាវុធកាន់តែខ្ពស់ដែលអាចផ្ទុកអាវុធបាញ់ពីអាកាសទៅអាកាសបានរហូតដល់12គ្រាប់ដោយដែលបានជម្រាបនៅខាងលើបើយើងនិយាយអំពីប្រសិទ្ធភាពនិងសមត្ថភាពតើយន្តហោះទាំងពីរប្រភេទនេះមួយណាល្អជាងយន្តហោះ Boeing F-15EX Eagle 2ជាមួយនឹងការធ្វើឲ្យប្រសើរឡើងសម្រាប់ប្រព័ន្ធនិងសមត្ថភាពគឺវាល្អជាងយន្តហោះចម្បាំង Su-35
សម្រាប់បច្ចេកវិទ្យា scan សកម្មរបស់ radar APG 82 ESA ថ្មីបានធ្វើឲ្យ F-15EX មានសមត្ថភាពខ្ពស់ជាង Su-35 តាក់ទងទៅនឹងកាំជ្រួចនិងបន្ទុកលើអាកាសយន្តហោះ F-15 អាចផ្ទុកកាំជ្រួចបានច្រើនជាងរហូតដល់ទៅជិត2ដងបើធៀបទៅនឹងយន្តហោះចម្បាំង Su-35 កង្វះសម្រាប់ radar ESA របស់យន្តហោះចម្បាំង Su-35 បានធ្វើឲ្យវាខ្លាចទៅជាយន្តហោះដែលមានសមត្ថភាពមិនទាន់ប្រសើរជាពិសេសតាក់ទងទៅនឹងការធ្វើដំណើរលើអាកាសភាពខុសគ្នានៃកម្រិតបញ្ជូនរបស់រ៉ាដានឹងការទប់ទល់ទៅនឹងការកកស្ទះដែលអាចបណ្ដាលឲ្យមានបញ្ហានៅអំឡុងពេលនៃស្ថានភាពប្រយុទ្ធដ៏សំខាន់មួយជាមួយនឹងភាពងាយរងគ្រោះរបស់វាចំពោះបច្ចេកទេសរៀបរៀងការបោកបញ្ឆោតទំនើបស៊ូ35អាចតាមដានគោលដៅបានទៅជាង F-15EX ទោះជាយ៉ាងណាក៏ដោយដោយមិនគិតអំពីបច្ចេកវិទ្យាវាក៏អាស្រ័យទៅលើរបៀបដែលប្រព័ន្ធទាំងនោះត្រូវបានប្រើប្រាស់យ៉ាងស្ទាត់ជំនាញនៅក្នុងស្ថានភាពនៃការប្រយុទ្ធដោយភីលុតអ្នកបញ្ជាផងដែរសរុបជារួមមកតើប្រិយមិត្តបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះសមត្ថភាពរបស់យន្តហោះចម្បាំង F-15EX និង Su-35 សូមបងប្អូនជួយខមមិននៅខាងក្រោមវីដេអូរបស់អេមមានផងតើបងប្អូនគិតថាមួយណាមានសមត្ថភាពល្អជាង